ចឹងចឹងអីឆ្ងល់បងប្អូនអាពេលខ្ញុំថតវីដេអូត្រឹមត្រូវអត់មានអ្នកមើលតោះថតវីដេអូបកាច់បកិនជំទាលអ្នកមើលច្រើនច្រើនមែនណែហើយដល់វីដេអូនេះអីនេះគឺជាម៉ូតូអគ្គិសនីដែលសន្សំសំចៃថវិកាសាកថ្មម្ដងអស់ត្រឹមតែ1ដុល្លារតែអាចជិះបានចម្ងាយរហូតដល់130គីឡូម៉ែត្រជាមួយនឹងល្បឿនពី90ទៅ120គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងចឹងអត់មានអ្នកមើលចឹងឥឡូវខ្ញុំមកជំទាលទៀតហេជំទាលជំទាលមិនផ្សំផ្សាយដែល model ថ្ងៃនេះគឺ model M3 នៅក្នុងស្តុកឥឡូវមាន4ពណ៌ហើយដូចដែលបានប្រាប់មិញអញ្ចឹងគីឡូវាអាចជិះបាន130គីឡូសាកថ្មមកពេញហើយល្បឿនអាចបានពី9ទៅ120គីឡូម៉ែត្រក្នុង1ម៉ោងពណ៌សជិះទៅសង្ហាមានលៀបអស់ចាអានឹងជិះពណ៌មាសបើជិះទៅគេជាអានឹងពណ៌បៃតងហើយចុះបើជិះពីរអ្នកអូនបងអានឹងពណ៌ទឹកប្រាក់ហីអានេះដូចបាត់កញ្ចក់អូភ្លេចដាក់តែបើជិះពីរអ្នកអូនបងឯងដាក់ទៅអីម៉ូតូយើងនេះតិចតែតូចទៅពោះស្រឡះសឹងតែធំជាងម៉ូតូសាំងខ្ញុំកំពុងជិះទើតជើងឯណាតែប្រហែលមកខ្ញុំកទឿទេអាខាងមុខនេះកញ្ចក់ខ្ញុំមិនដឹងគេដាក់មកធ្វើអីដែរអានោះប្រហែលគេដាក់ទុកជិះចេះមើលទៅតែពេលទិញទៅហើយបងប្អូនចង់ដោះដោះទៅអាកន្លែងពីក្រោយតិចតែទុកសម្រាប់ដេកទៅណូណូទុកពេលជិះមួយអូនអញ្ចឹងណាលងលងតាមដងវិថីតោះឈប់សម័យហើយបើកលេចមកក្រោយទៀតឃើញមានអានេះទៀតនេះអាហ្នឹងយើងអាចបិទបើកមួយបានចង់ដាក់អីពីក្រោយដាក់វាអញ្ចឹងមកតែគិតយូរយូរទៅគួរដាក់អីណោះដាក់អីដែលមើលទៅឲ្យសមលើហើយលើហើយនេះខ្វះអីដាក់មែនអាសម្រាប់អាហ្នឹងគេដាក់អានេះឡើងវាទុកដាក់អីវ៉ាន់អញ្ចឹងតែបើអត់ចង់បានទេដកចោលលើអាកញ្ចក់មីអញ្ចឹងទៅក្រោយពីមើលរូបរាងប៉ុណ្ណឹងហើយបងប្អូនសាកទាយមើលតម្លៃអាហ្នឹងប៉ុន្មានដែរហើយសម្រាប់បងប្អូនណាទាយត្រូវមកទិញម៉ូតូមកដល់ហាងមកខាងយើងនឹងរៀបចំលក់ឲ្យក្នុងតម្លៃពេញអត់ចុះឲ្យមួយរៀលទេ។